បាទជម្រាបសួរពុកម៉ែបងប្អូនបាទជាទីស្រឡាញ់ទាំងអស់គ្នាដែលជា friend TS Autocar យើងខ្ញុំណាបងប្អូនបាទថ្ងៃនេះ TS Autocar មានរថយន្តមួយគ្រឿងទៀតហើយបងប្អូនណាទើបតែរៀបចំហើយថ្មីថ្មីកាត់ពីម្ចាស់មកតបតតែម្ដងបងប្អូនបាទមួយគ្រឿងខាងមុខខ្ញុំនេះបងប្អូនសួររលច្រើនមែនតែនបាទឥឡូវយើងកាត់បានហើយបងប្អូនណាបាទចង់មកឲ្យលឿនមកបងប្អូនឡានថ្មីដាច់តែម្ដងបងប្អូនយើងទាំងគ្នាបាទនេះប្រភេទលុចស៊ី RX 400X បាទឆ្នាំ06ពាក់កណ្ដាល full បាទប៉ុង1បាទស៊ីសាំងតិចមែនតើបងប្អូនណាបាទពណ៌សកាមៃខាងក្នុងលឿងលុកដាប់មេឡានតែម្ដងបងប្អូនបាទតម្លៃធូធូតុនតុនបងប្អូនបាទតម្លៃតែ 24,800 ឯងបងប្អូនណាបាទតម្លៃលក់ពិសេសជូនបងប្អូនតែម្ដងបាទតម្លៃ 24,800 បាទតម្លៃនេះគឺយើងថែមជូនឲ្យបងប្អូនមកចាប់តាមរងបាទកង់ថ្មី4គ្រាប់បាទប្រេងម៉ាស៊ីនប្រេងអប់លេខតម្រងប្រេងចាក់សាំងមកពេញហ្វ្រីកាត់ឈ្មោះជូនបងប្អូនមួយទៀតបងប្អូនណាបាទបាទអញ្ចឹងគឺមកសេតជូនបងប្អូនតាមរងហើយឡានគឺយើងធានាថាឡានមូលអត់មានប្រវត្តិបុកកាត់តស្ងោរដោពណ៌ជូនអតិជន 100% នេះបងប្អូនណាបាទបាទ 400H ពណ៌សកាមៃខាងក្នុងលឿងបាទឡានទឹកថ្នាំស៊ីនសឹងតែមួយជុំមកបងប្អូនណាបាទបាទទឹកថ្នាំស៊ីន 90% បងប្អូនណាបាទធានាឲ្យអត់មានប្រវត្តិបុកកាត់តស្ងោរដោពណ៌ទេបងប្អូនហើយធានាឡានអត់ច្រេះហើយទៀតបងប្អូនបាទសម្រាប់បងបងដែលស្រឡាញ់ 400H បាទតម្លៃសមរម្យជិះទៅលេងភ្ជុំបិណ្ឌដាក់បិណ្ឌខាងមុខនេះបងបងអាចប្រមើលនៅ TS Autocar បានបាទលក់ជូនពុកម៉ែបងប្អូនតែ 24,800 ដុល្លារបងប្អូនបាទមកលឿនលឿនមកមុនបានមុនមកក្រោយគឺអត់មានទេបាទបច្ចៈមានតែមួយគ្រឿងហ្នឹងទេបាទហើយមួយគ្រឿងទៀតពណ៌ផ្សាយបរិយបាទកំពុងតែលៀងទឹកបងប្អូនណាបាទអញ្ចឹងមួយគ្រឿងនេះគឺពណ៌សកាមៃហើយក្នុងលឿងទៀតហើយពាក់កណ្ដាល full មានចង្កៀងរេមានបាញ់ទឹកចង្កៀងមានអីមកសេតបងណូហេបើទ្វារទេអូនអីលឺដែរអូនបាទ 24,800 បាទតម្លៃនេះគឺយើងអាចចរចាចោះបានតិចតួចឲ្យបងប្អូនទៀតណាបងប្អូនហើយបងមកមើលហ្វ្រីកាត់ឈ្មោះហ្វ្រីដូកង់ថ្មីមួយឈុតបាទចាក់សាំងមកពេញប្រេងម៉ាស៊ីនប្រេងប្រអប់លេខនិយាយទៅរៀបចំជូនបងប្អូនមកសេតបាទកង់នេះខ្ញុំដូរថ្មីមួយឈុតហើយបាទ delay 24សម្បកកង់ម៉ាក់អេឡាស់របស់ថៃបាទអញ្ចឹងជិះស្រួលបងប្អូនណាបាទអញ្ចឹងបងបងដែលស្រឡាញ់រស់រាល់ឡើងហើយតុបតែងឲ្យបងប្អូនអស់ហើយបងប្អូនណាដាក់ត្រឡោកដាក់អេណុកបាទបិទ UV ការពារកម្ដៅថ្ងៃអីជូនបងប្អូនអស់ហើយបាទអត់មានយកទៅចំណាយលុយរៀបចំអីទៀតទេបាទហើយយើងធានាម៉ាស៊ីនបបលេខជូនបងប្អូនរយៈពេល6ខែបងប្អូនណាបាទម៉ាស៊ីនបបលេខហើយតានាលើអាគុយ AMS ប្រព័ន្ធភ្លើងជើងក្រោមមួយខែពេញបងប្អូនបាទគឺចំណេញមែនតើបងប្អូននេះបាទបាទនេះមានចង្កៀងបាញ់ទឹកមានកណ្ដៅអីមានអីសងខាងហើយក្រង់ធំកាមេរ៉ាក្រោយបាទវ៉ូលីមចង្កូតបាទនេះបងប្អូនចង្កូតអីបាទឈ្មោះ Formica Original តែម្ដងហើយបើកដបលើបងប្អូនណាបាទលឿនលឿនសម្រាប់បងបងដែលស្រឡាញ់ 400H បាទឬក៏ 303 គឺយើងមាន 2-3 គ្រឿងហើយបងប្អូនបាទឥឡូវសូវអត់សូវតិចបានទេបងប្អូនណាបាទអញ្ចឹងសម្រាប់បងប្អូនណាដែលស្រឡាញ់បងប្អូនអាចមកមើលផ្ទាល់បានបាទកុំយូរពេកប្រយ័ត្នគេយកបាត់បាទ 303 400H អត់នៅយូរទេបាទផ្លែតផ្លែតទៅបាត់ហើយបងប្អូនអញ្ចឹងបងបងតើឃើញ live ហើយបើចង់ទិញពិតប្រាកដឡើងមកមើលភ្លាមភ្លាមបងប្អូនបាទកុំអងអែយូរបាទតើនៅយូរពេកគេទិញហើយបងប្អូនណាបាទ400H 303តម្លៃ Highlander ពីមុនហ្នឹងបងប្អូនបាទតម្លៃ 24,800 បាទតម្លៃ Highlander សុតសាននេះបងប្អូន
លឿនលឿនណាបងប្អូនបាទមកមុនបានមុនមកក្រោយគឺអត់មានទេបងប្អូនបាទកង់ដូរថ្មីមកឈុតមកឈុតតែម្ដងបាទកុំឲ្យបងប្អូនពិបាកយកទៅដូរអីទៀតបាទគឺរៀបចំដូរឲ្យមកសែតតែម្ដងហើយក្នុងលឿងបងប្អូននេះបាទក្នុងលឿងបងប្អូនមើលទៅបាទក្នុងលឿងប៉ុងមួយទៀតចំណាញ់បានប៉ុងមួយបាទស៊ីសាំងតិចបងប្អូនណាបាទអត់ច្រេះទេបងប្អូនណាបាទក្រោមធានាជូនអត់មានច្រេះមានអីទេបងប្អូនយើងទាំងគ្នាបាទសាច់ដៃខាងក្រោមអីគឺថ្មីបងប្អូនចាប់អារម្មណ៍អីអាចមើលបានណាបងប្អូនណាបាទលឿនលឿនមកបាទ 400H ណាបងប្អូនបាទ 400H ហើយប៉ុងមួយអត់ច្រេះអត់ពុកបាត 100%ខ្សែគឺមានគូតក្រោយអូតូនឹងតែម្ដងហើយពណ៌សកម្មៃទៀតបងប្អូនបងប្អូនចង់បងរំលោះក៏បានបងប្អូនចង់ទិញដាច់ក៏បានពុកម៉ែបងប្អូនចង់វាយដូរជាមួយរថយន្តបងប្អូនក៏បានដែរបងបងអាចយករថយន្តពុកម៉ែបងប្អូនមកវាយដូរបានណាបងប្អូនជាតាគ្នាចង់ទិញដាច់វាយដូរបងរំលោះមកសិតហើយបងប្អូនចង់លក់ឡានអីអាចតាក់ទងមកបានបាទគឺខ្ញុំចុះទៅទិញដល់ផ្ទះតែម្ដងបងប្អូននេះបងបងឃើញហ៎បាទថ្មីមែនតែនបាទនេះត្រួសត្រួសហ៎ខ្លីខ្លីបាទតិចទៀតខ្ញុំយកទៅថតនៅឃ្លាំងថ្មីទៅឃើញច្បាស់ហើយបងប្អូនណាបាទអានេះខ្ញុំមកថតឲ្យពុកម៉ែបងប្អូនមើលលេងតិចសិនបងប្អូនបងប្អូនចាប់អារម្មណ៍អាចមកមើលបាននៅថ្ងៃស្អែកថ្ងៃសៅឬក៏ថ្ងៃនេះថ្ងៃសុក្រថ្ងៃជ័យថ្ងៃសេរីសួស្តីបងប្អូនអាចយកចូលផ្ទះភ្លឹបភ្លឹបនេះបងប្អូនណាបាទត្រូវភ្លាមដូរព្រេងសិនព្រេងឲ្យជូនបងប្អូនភ្លាមភ្លាមបាទឈីអីខែ2025ហីបាទថតបាទមួយឆ្នាំទៀតបងប្អូនបាទអញ្ចឹងបងប្អូនដែលចង់បាន 400H កុំនៅយូរបាទតែយូរគេយកបាត់ហើយបងប្អូនបាទម៉ាស៊ីនបំលេខអាគុយ ABS M តានីឲ្យអត់មានបុកកាត់តស្កាដូពណ៌ 100% បាទមានបុកមានកាត់តមានស្កាដូពណ៌បងប្អូនអាចយកមកដូរលុយខ្ញុំវិញបានណាបងប្អូនជាតាគ្នាបាទនិយាយមែនធ្វើមែនបងប្អូនតានីជូនត្រឹមត្រូវបាទលើឡានបុកកាត់តស្កាដូពណ៌ច្រេះពុកបាទយកមកដូរលុយខ្ញុំវិញបានបងប្អូនណាតានីឲ្យត្រឹមត្រូវ 100% បាទបុកប៉ះកាត់តស្កាដូពណ៌សងលុយវិញគ្រប់ចំនួនបាទសង 1x2 បងប្អូនតានីជូន 400H មកគ្រឿងនេះគឺថ្មីបងបងដែលបានគឺអែមម្ចាស់ទិញពីខ្ញុំទៅត្រឡប់ពូនបងប្អូនបាទជីថែបងប្អូនណាបាទជីថែមែនតើនេះបងប្អូនបាទគឺស្អាតណាស់បងប្អូនអើយបាទ 24,800 បងប្អូនបាទចាំកាចាំមកទិញបងប្អូនបងបងយកទៅដឹងតែប្រើមិនបាច់ចំណាយថវិកាអស់លុយ100មរៀលទៀតទេគឺខ្ញុំរៀបចំមកស្អាតអស់ហើយបាទឡាននៅកន្លែងនេះគឺយើងរៀបចំរួចរាល់ជូនបងប្អូនបងបងដឹងតែជីកតែម្ដងបាទហើយការតនីយើងគឺច្បាស់ច្បាស់ម៉ាស៊ីនបំលេងអាគុយ ABS ប្រព័ន្ធភ្លើងជើងក្រោមគឺយូរអង្វែងតែម្ដងបងប្អូនណាបាទសូមអរគុណសូមជម្រាបលាបងប្អូនជាតាគ្នាបាទលឿនលឿនបងប្អូន